ក្នុងកំឡុងពេលនៃការប្រមូលផ្តុំគ្នានៅទីក្រុងមូស្គូនៃពិធីដាក់បញ្ចូលតំបន់សាភូរីស៊ីា នៅតែគ្រប់គ្រងដោយអ៊ុយក្រែនយ៉ាងរឹងមាំហើយកងកម្លាំងអ៊ុយក្រែននៅចម្ងាយតែប្រមាណម៉ាយប៉ុណ្ណោះពីទីក្រុងខឺសុនការប្រកាសដាក់បញ្ចូលតំបន់របស់រុស្ស៊ី ដោយប្រធានាធិបតីលោកពូទីនបានរើងនៅភាពអាម៉ាស់ជាសាធារណៈរួចទៅហើយបន្ទាប់ពីទីហេនរុស៊ីបានភៀសខ្លួនចេញពីទីក្រុងលីមែនភៀសខាងកើតតំបន់យុទ្ធសាស្ត្រអ៊ុយក្រែនបានដណ្ដើមទឹកដីនេះឡើងវិញមួយថ្ងៃបន្ទាប់ពីប្រធានាធិបតីពូទីនបានប្រកាសថាតំបន់ដែលខ្លួនស្ថិតនៅឥឡូវនេះជាផ្នែកមួយរបស់រុស្ស៊ីលីមែនគឺជាទីក្រុងដំបូងគេ នៅក្នុងតំបន់ដូណេតដែលត្រូវបានកងទ័ពអ៊ុយក្រែនដណ្ដើមយកមកវិញចាប់តាំងពីតំបន់នេះត្រូវបានប្រកាសដាក់បញ្ចូលដោយរុស្ស៊ីកាលពីម្សិលមិញអ្នកនាំពាក្យក្រសួងការពារជាតិរុស្ស៊ីបានសារភាពថាអ៊ុយក្រែនមានឧត្តមភាពយ៉ាងខ្លាំងក្លាក្នុងកងកម្លាំងរបស់ខ្លួនមានតែ60%នៃតំបន់ដូណេតប៉ុណ្ណោះដែលអាចទាមទារដោយរុស្ស៊ីហើយលូហានគឺជាចំណុចកណ្ដាលនៃការវាយលុករបស់អ៊ុយក្រែន ចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា